នៅក្នុង Enscape Toolbar យើងមានមុខងារពីរគឺ Material Library និង Material Editor ហើយមុខងារទាំងពីរនេះគឺដើរជាមួយនឹង SketchUp Material នៅក្នុងវីដេអូនេះគឺយើងនឹងស្វែងយល់ពី Enscape Workflow ជាមួយនឹង SketchUp ចំពោះភាព detail នៃការបង្កើត Material យើងអាចចូលទៅមើលនៅក្នុង playlist មួយដែលជាតាក់ទងជាមួយនឹង How to PBO Material នៅក្នុង Material Library យើងមាន Material ជាច្រើនដែលយើងអាចយកមកប្រើការបាន Material ទាំងអស់មាន425ដែលបែងចែកតាម category របស់វា Brick, Concrete, Fabric រហូតដល់ Wood នៅក្នុងលក្ខខណ្ឌនេះដើម្បីយក Material នឹងមកប្រើយើងអាច select នៅលើ category ណាដែលយើងចង់បានហើយ click ពាក្យថា Import នៅពេលដែលយើង Import Material ហ្នឹងគឺយើង download ចូលមកក្នុង computer ហើយវានឹង import ចូលមកក្នុង SketchUp យើងអាច close បានយើងប្រើ pen bucket tool ហើយយើង apply ទៅលើ material របស់យើង material នៅក្នុង Enscape library គឺមាន high quality ក៏ប៉ុន្តែ resolution របស់វាគឺរៀងទាប 1K ឬក៏អាចដល់ 2K នេះជា standard នៅក្នុង real time engine យើងប្រើ 1K resolution ឬក៏ 2K resolution លក្ខខណ្ឌមួយទៀតនៅក្នុង Material Editor យើងអាច replace material ជាមួយនឹង Enscape material ហើយយើង select ប្រភេទ material ដែលយើងចង់ replace យើងគ្រាន់តែ select material ណាដែលយើងអាចជួយប្រើការបានក្នុងលក្ខខណ្ឌមួយនេះនៅពេលដែលយើង select នៅក្នុង Enscape គឺវានឹង update ឲ្យយើងឃើញតែនៅក្នុង SketchUp គឺអត់ទេតោះតែយើង select វាថា replace Enscape មាន keyword ដែលអាចឲ្យយើង create material បានលឿនក៏ប៉ុន្តែខ្ញុំអត់សូវ recommend ឲ្យយើងប្រើនៅលើ keyword ទេយើងអាចប្រើ material library ឬក៏យើង create ដោយខ្លួនឯងឧទាហរណ៍កន្លែងនេះយើងមាន material flow តែនៅពេលដែលយើងឲ្យឈ្មោះរបស់វាដែលមានពាក្យថា water នៅកន្លែងនេះយើងឃើញថាវាអត់ដើរប្រហែលជាវាជាប់ override នៅក្នុង material editor អញ្ចឹងយើងមើលមួយទៀតនៅពេលដែលយើង apply matrix ឲ្យចេញពី SketchUp ទៅវិញអាចនិយាយបានថាជា color មួយហើយយើងឲ្យឈ្មោះវាថា water អញ្ចឹង material របស់យើងគឺនឹងស្គាល់ជា water grass material របស់យើងទៅជា material grass ហើយបើយើងក៏លេខមកមើលជាមួយនឹង material editor គឺវាដូរទៅនឹង preset នៅក្នុង Enscape ក្រៅពីដែលវាស្គាល់ជាមួយនឹង keyword គឺយើងមានប្រភេទរបស់វាហៅថា type ឬក៏ជា template នៅក្នុងនេះ material មួយគឺវាសម្រាប់ specific នៅលើប្រភេទ material generic គឺជា material ទូទៅ carpet គឺវាដូចជាមួយនឹង grass ដែរតែយើងប្រើជាមួយនឹង carpet ជាមាន clear coat foliage material សម្រាប់ structure ឬក៏ពពួក material ជាលក្ខណៈ translucent cell illumination water glass
យើងដូរទៅជា class color របស់វានៅពេលដែលយើងប្រើ preset ជា class គឺយើងប្រើជាលក្ខណៈពណ៌សកាលណាពណ៌ខ្មៅគឺវានឹងបិទអត់ឲ្យ material ហ្នឹងមើលទៅធ្លុះទេយើងប្រើវាពណ៌ស opacity ជាទូទៅតម្លៃរបស់វាយើងអាចប្រើនៅចន្លោះប្រហែលជា 10% អីឬក៏ 15% ហើយលក្ខណៈពិសេសជាងគេមួយដែលមាននៅក្នុង SketchUp ជំនាន់ក្រោយគឺ photo remetry នៅក្នុង SketchUp 2026ពេលដែលយើងចូលទៅក្នុង material ដែលមាន texture អាចនិយាយបានថាយើង select material brick មួយដែលយើងឃើញមាន albedo នៅលើនេះហើយនៅពេលដែលយើង select material របស់វានៅក្នុង edit ពេលដែលយើង apply material នឹងចូលមកយើងនឹងឃើញមាន map ផ្សេងទៀតប្រាប់ណាជាមួយនឹង normal ហើយនឹង ambient occlusion ambient occlusion គឺជា map សខ្មៅមួយក៏ប៉ុន្តែវាអត់ support ជាមួយនឹង landscape ទេអញ្ចឹង map នេះគឺអត់ចាស់ឥទ្ធិពលទៅលើ material របស់យើងទេអ្វីដែលវា affect គឺ material ផ្នែកខាងលើដែលវា support ជាមួយនឹង landscape ហើយ parameter របស់វាគឺវា synchronize ជាមួយនឹង landscape ដូចគ្នា option នេះយើងហៅថា photo remetry ដែលជាក់ស្ដែងវាជាប្រភេទ PBO metry ជាងឃើញកន្លែងប្រាប់ណែកន្លែងនេះគឺយើងប្រើ map អញ្ចឹងតម្លៃនេះពេលដែលយើង modify ជាងឃើញតម្លៃរបស់វានៅលើនេះដែរក៏ប៉ុន្តែនៅក្នុង landscape វាអត់មានឥទ្ធិពលទេដែលវា follow ជាមួយនឹង map នេះ normal map នៅពេលដែលយើង modify គឺវានឹង affect ជាមួយនឹង normal map នេះជាមុខងារថ្មីមួយដែលនឹងជួយអ្នកប្រើប្រាស់ SketchUp ដូចយើងឲ្យធ្វើការបានងាយស្រួលជាងមុនបើកាលពីមុនដែលអត់មាន option photo remetry texture ដែលយើង apply ចូលទៅក្នុង angles នេះអាចនឹងបាត់នៅពេលដែលយើង copy SketchUp ទៅបាត់នៅ file ថ្មីតែនៅក្នុង version ក្រោយៗជាមួយនឹង photo remetry យើងអាច modify parameter របស់វាចេញពី SketchUp metry ទៅបាន